សំណួរលើកមុនម៉ែមិនតន់ឆ្លើយកន្លែងមួយថាគូព្រេងមានអត់ណាមានមែនអត់ព្រេងនឹងមានន័យថាអតីតកាលអញ្ចឹងណាអាត្មាក៏មានដែរគូព្រេងប៉ុន្តែអាត្មាមិនតន់ទៅជួបមិនដឹងនៅឯណាមនុស្សម្នាក់ម្នាក់វាសិតតែមានការទំនាក់ទំនងនៅក្នុងសង្សារវត្តហ្នឹងដែលយើងអត់ដឹងណាបើគាត់ថាមានក៏មានទៅដូចព្រះអរហន្តសម័យពុទ្ធហ្នឹងភិក្ខុច្រើនសិតតែលោកមិនចាំបាច់យកប្រពន្ធហ្នឹងប៉ុន្តែសិនអ្នកមានគូព្រេងតាគូព្រេងមានតែពីមុនធ្លាប់គូព្រេងគូកម្មហ៎ចង់និយាយចឹងហ៎ចង់បញ្ជាក់មកទៀតហ៎ហើយគាត់ក៏បានប្រាប់នាងខ្ញុំបន្តទៀតថាអឹមនាងខ្ញុំនឹងគាត់មិនមែនជាគូនឹងគ្នាចាហើយក៏គេមិនសុខចិត្តរស់នៅជាមួយយើងទេគេថាបើឆ្នាំណានិយាយសុំទោសឆ្នាំនាងខ្ញុំនឹងឆ្នាំគាត់មិនត្រូវគ្នាហើយអឹមគេមិនត្រូវគ្នាហើយគេអត់សុខចិត្តរស់នៅព្រាត់គេមិនសុខចិត្តព្រាត់រស់ទេគេសុខចិត្តព្រាត់ស្លាប់ហើយនាងខ្ញុំក៏បានបន្ថែមទៅប្រាប់គាត់ទៅវិញថាម្យ៉ាងដែរណោះអីឡូតូដែលចេញហើយបានជាគាត់ចាក់យ៉ាគាត់ថាឡូតូចេញហើយបានចាក់យ៉ាហើយនាងខ្ញុំក៏គិតឃើញថាបើសិនជាខ្ញុំនឹងគាត់មិនមែនជាគូព្រេងនឹងគ្នាហេតុអីបានជាមកដល់22ឆ្នាំហើយអឹមនឹងគិតជាមិនមែនជាគូព្រេងទេបើជា22ឆ្នាំហើយហើយនាងខ្ញុំមិនដែលមានបញ្ហាអីនៅក្នុងគ្រួសារមានកូនរហូតដល់3ចាមានកូនរហូតដល់3ហើយរស់នៅជាមួយគ្នា22ឆ្នាំហើយគាត់បែរជាមកប្រាប់ខ្ញុំថាគេមិនសុខចិត្តរស់នៅជាមួយយើងគេសុខចិត្តព្រាត់ស្លាប់គេមិនសុខចិត្តព្រាត់រស់ហើយខ្ញុំក៏គិតថាអញ្ចឹងល្អម្យ៉ាងដែរព្រាត់រស់មិនសុខចិត្តសុខចិត្តព្រាត់ស្លាប់មកពីឆ្នាំខ្ញុំនឹងគាត់មិនត្រូវគ្នាហើយអញ្ចឹងខ្ញុំសូមនិគុណម្ចាស់ជួយបកស្រាយដើម្បីដកមជ្ឈលពីបេះដូងចេញបើមិនសិនជាមិនអញ្ចឹងនឹងខ្ញុំប្រកាសជានៅគិតក្នុងចិត្តថាដោយសារនឹងខ្ញុំហើយបានជាគាត់ព្រាត់ស្លាប់យ៉ាងនេះចានឹងខ្ញុំចេះបន្ទាប់ពីថ្មីថ្មីនេះនាងខ្ញុំចិត្តគិតឃើញថាប្រហែលដោយសារមកពីនាងខ្ញុំអញ្ចឹងឬក៏ខ្ញុំជាស្រីចង្រៃដឹងបានជាឲ្យគាត់ព្រាត់ស្លាប់យ៉ាងនេះប៉ុន្តែគិតមួយទៀតថា22ឆ្នាំយើងមានសេចក្តីសុខហើយខ្ញុំក៏គិតថាខ្ញុំជាកូនកំព្រារយៈពេល22ឆ្នាំរស់នៅជាមួយគ្នាខ្ញុំគិតថាមានសេចក្តីសុខចាហើយដល់ពេលនេះឥឡូវនេះដូចជាមានបលានៅក្នុងបេះដូងជាប់ចនិចតែងតែគិតចាសូមនិគុណម្ចាស់បកស្រាយពាក្យនឹងគាត់និយាយក្រោយពេលដែលគាត់ស្លាប់មែនទេហ្នឹងតែអញ្ចឹងឯងនិយាយឲ្យតែរឿងអីដែលវាទៅហើយហ្នឹងបាននិយាយមិនខុសពីគ្រូទាយស្រុកខ្មែរទេដល់តែរឿងគ្រោះថ្នាក់ហ្នឹងហើយហ្នឹងបានគេគុណគូមុនហ្នឹងព្រមនិយាយឯងឧទាហរណ៍ដូចជាកាលកោះពេជ្រចឹងណាលោកតាន់ឆ្លើយនិយាយរឿងនោះបន្តិចកោះពេជ្រលែងស្លាប់អស់ប្រហែលជាង300ហ្នឹងហើយ
តែមកអស់ចរូនមួយមួយដែរបងអូនចរូនមួយស្លាប់មួយដែរជាង300ដល់តែពេលអញ្ចឹងទៅតាមគ្រូគេចេញឯងគេថាមកពីមិនធ្វើអញ្ចេះមកពីមិនធ្វើអញ្ចោះហើយតណតទៅគេនៅយកទៀតបើមិនសែនទេគេនៅយកប៉ុណ្េះទៀតហ្នឹងហើយហើយត្រូវសែនទៀតតាមផ្ទះត្រូវសែនគ្រប់កន្លែងផ្ទះណាមិនសែនគេយកនិយាយពីចែកឡើងថ្លៃនោះអង្គគ្រូនឹងសង្ស័យចេញពីអ្នកដាំចេកទេហ្នឹងហើយរហូតដល់ពេលយប់បងអូនអាទៅរៀនគួយគ្នាមកវិញជីកងមកវិញហ៎អត់ចង់ហ៊ានមកទេណាសិតតែភ្លើងធូបពេញទៅមុខផ្ទះអាត្មាកាន់និយាយលេងចោអង្កាលមុនស្លាប់នឹងខ្មោចលោកគ្រូអស់ហ្នឹងទៅណាមិនគុំប្រាប់មុនមកថាគុំទៅនឹងម៉ោងប៉ណ្ណឹងប៉ណ្ណឹងប៉ណ្ណឹងចឹងបានគ្មានអីដែលអាចដោះស្រាយបានក្រៅពីការយល់សច្ចធម៌ទេសច្ចធម៌មានន័យថាជាការពិតដែលមិនអាចកែប្រែបានអង់គ្លេសហៅថា noble truths noble truths អានោះវា super super truths cannot be changed it could not be changed in the past cannot be changed in the present and would not be changed in the future never changed it's called noble truths there are four noble truthsអញ្ចឹងសច្ចធម៌នេះព្រះពុទ្ធមានក៏ដោយមិនមានក៏ដោយវាតែងតែធ្វើដំណើរតាមចរន្តរបស់វាជានិច្ចធម្មតារបស់វាជានិច្ច Buddha was the founder he was not the creator the noble truths ព្រះអង្គមិនមែនជាអ្នកបង្កើតសច្ចធម៌ទេគ្រាន់តែជា founder ជាអ្នករកឃើញហើយប្រាប់យើងអញ្ចឹងបើព្រះអង្គជាអ្នករកឃើញថាវាមានជាធម្មតាប្រចាំលោកនេះហើយរបស់ដែលវាតាំងនៅក្នុង noble truth នឹងមាន3ជាធម្មជាតិដែលកើតរលត់1ជាធម្មជាតិអត់កើតអត់រលត់3នឹងគឺសច្ចៈ3មានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈគឺព្រះនិព្វានដែលក្រៅពីអ្វីៗនៅក្នុងលោកនេះអញ្ចឹងស្អីដែលវាជាហេតុដែលបង្កជាហេតុឲ្យកើតផលណាសុទ្ធតែមានការកើតនិងការរលត់ញញុំយកមេរៀននឹងមួយឲ្យច្បាស់ថាធម្មជាតិគ្រប់យ៉ាងទាំងអស់ដែលវាផលិតផលបានសុទ្ធតែជារបស់កើតសុទ្ធតែជារបស់មានចលនាសុទ្ធតែជារបស់មានធម្មពលទើបវាផលិតផលបាននៅក្នុងវិទ្យាសាស្ត្រក៏ដូចគ្នាដែរគឺ vibration ឬក៏ energy វាអាចធ្វើឲ្យស្អីមួយទៀតកើតឡើងតែបើវាមិនមែនជា energy វាមិនមែនជា vibration វាអត់មានកម្លាំងស្រូបទាញអីទេវាមិនអាចបង្កើតផលបានទេឧទាហរណ៍ដូចសុញ្ញាកាសសុញ្ញាកាសអាកាសតទេដែលអត់ទាំងខ្យល់ទៀតហៅថាសុញ្ញាកាសតទេចេះនឹងវាអត់ដែលកើតអត់ដែលរលត់ទៅណាវាទេហើយក៏វាមិនដែលបង្កើតជាស្អីដែរហ្នឹងណាអត់អាចបង្កើតអីតែរបស់ដែលវាមានជាលក្ខណៈ
រស់រវើកជាលក្ខណៈមានរលកជាលក្ខណៈប្រែប្រួលរបស់នោះសិតតែជាអាចឲ្យកើតផលស្អីទៀតបានឧទាហរណ៍ដូចជាអុកស៊ីហ្សែនវាប៉ះនឹងជាមួយនឹងអូស្មានកាបូនិកវាបង្កើតទៅជាស្អីមួយទៅជាភ្លៀងទៅជាស្អីចឹងណាវាមានប្រតិកម្មរបស់វាទល់តែមានរបស់កើតជាធាតុហើយវាប៉ះគ្នាទៅបង្កើតជាស្អីទៀតបានភ្លេងបន្ទោអាចដកអាកាសមិនមែនអត់ហេតុទេមែនទេមិនមែនអត់ហេតុទេទល់តែមានខ្យល់មានស្អីចឹងទៅបានវាកើតឡើងបានអិនតនូដែលយើងឃើញនោះណាវាទល់តែមានពន្លឺព្រះអាទិត្យដែលយើងហៅថាអិនតនូរ៉េនបូនោះប៉ុន្តែយើងថាអិនតនូឯណាចុះផឹកទឹកអស់ឃើញទេថាវាមានហេតុរបស់វាទៅវាបង្កើតស្អីមួយទៀតបានត្រូវចាំចឹងណាមានធម្មពលអ្វីមួយយ៉ាងទៅបង្កើតធម្មពលមួយទៀតបានឥឡូវដែលអាត្មាបញ្យល់រឿងហ្នឹងទាញមកសំណួរញោមវិញថាចុះថ្ងៃខែបង្កើតស្អីបានថ្ងៃខែអត់មានសភាវៈទេថ្ងៃខែគ្រាន់តែជាឈ្មោះដែលយើងហៅកុំឲ្យច្រឡំទេច័ន្ទគារពុទ្ធបរិស័ទសុខសៅគ្រាន់តែជាថ្ងៃដែលគេហៅទេវាខ្លួនឯងវាអត់មានស្អីទាល់តែសោះវាអត់មានអីហ្មងណាពេលវេលាឆ្នាំខែថ្ងៃអត់មានជាធម្មពលទេបើវាមិនមានជាធម្មពលវាអត់អាចបង្កើតស្អីបានទេឥឡូវឧទាហរណ៍ថាយើងចង់ខ្លាយជាអ្នកចេះមួយគេត្រូវការរៀនយ៉ាងហោច10ឆ្នាំទៅ20ឆ្នាំខ្លាយជាបណ្ឌិតម្នាក់អញ្ចឹងណាប៉ុន្តែយើងចង់ខ្លាយជាបណ្ឌិតម្នាក់ដែរអង្គុយឲ្យរាប់ឆ្នាំឲ្យតែពេលវេលាហ្នឹងបំលែងយើងឲ្យទៅជាបណ្ឌិតកើតទេកើតទេមានរុញយើងទៅចាស់ចាស់ស្លាប់ហើយថាទឹកពេលវេលាក៏មិនជំរុញយើងឲ្យទៅស្លាប់ដែរតែជាការការរលត់របស់រូបធម៌នាមធម៌ទេមកក្រឹកមកក្រឹកមកក្រឹកក្រឹកនាឡិកាដើរតែពេលវេលាអត់ដើរទេដើរតែនាឡិកាវាដាក់ថ្មនោះត្រឹកត្រឹកត្រឹកវិលចុះវិលនឹងវិលចុះវិលឡើងនោះធាតុពិតពេលវេលាអត់មានសកម្មភាពទេអញ្ចឹងយើងខ្ញុំត្រូវចាំថារបស់ដែលមិនមានសកម្មភាពរបស់ដែលមិនអាចកម្រើកមិនអាចផលិតផលបានទេអញ្ចឹងបើដូចចេតនាកម្មអញ្ចឹងវាទល់នៅក្នុងរបស់ហ្នឹងវានៅមានសកម្មភាពនៅមានជាធម្មពលទៅអាចផលិតកម្មបានជា energy ជា intention ជា bad intention ឬក៏ជា good intention ដើម្បីធ្វើអ្វីម្យ៉ាងជាចេតនានៅក្នុងសាកសពនៅពេលមនុស្សខ្លាចជាសាកសពអស់មានចិត្តអស់មានចេតនាហើយមនុស្សនឹងលែងមានធ្វើអំពើកម្មអីហ្នឹងឃើញទេលែងមានផលិតផលអីកើតហើយវានឹងរលាយសាបសូន្យទៅម្ដងតិចម្ដងតិចទៅជាដីទៅជាទឹកទៅជាអីប៉ិនវាអាចប្រតិកម្មជាធាតុនេះធាតុនោះជាធាតុដីទឹកភ្លើងខ្យល់របស់វាអញ្ចឹងទៅតែឲ្យផលិតកម្មឲ្យជាប់ទោសស្អីទៀតអត់ទេសាកសពហ្នឹងមនុស្សដែលអាចផលិតឲ្យទៅជាសុខទុក្ខដល់អ្នកដទៃឬក៏ស្អីទល់តែមានចិត្តគ្រប់គ្រងមែនទេតែខ្ល้ายជាសាកសពហើយអស់អ្វីកណ្ដាលលាយទៅតាមធាតដើមវាវិញវាខ្លាយទីនេះជានោះតាមធាតដើមវាវិញឥឡូវឧទាហរណ៍ងាយឡានបើវានៅស្ងៀមងាយបុកគេទេមែនទេកុំបើកវាណាមែនទេទល់ទៅវាចលនាទៅបើវាទៅបុកនេះបុកនោះតែវានៅតែស្ងៀមហ្នឹងវាគ្មានទៅបុកណាទេវាលេងតែស្គីមកបុកវាអញ្ចឹងអត់អាហ្នឹងមានរបស់មានពិតប្រាកដផងចុះទល់ពេលវាលេងអត់មានផងហ្នឹងចន្ទគៀពុតប្រហោះឆ្លោខារណូចខ្នើតមនុស្សហៅក្រោយតាកាលមុនមាននេះណាហ្នឹងនោះអាមេរិកកាំងដែលរាប់វកលការចរកលណាអូស្ត្រាលីដូចគេមិនរាប់ផងហ៎អត់ផងហ៎អ
ាសាហ្មងអឺគេមិនហៅវរការចរកលលើយើងណាណោះហ្នឹងហើយហោអាមេរិកកាំងអីតុការដែលគេគុណគូមើងថ្ងៃខែណូហ្នឹងហើយមិនដែរអត់អីទេហ្នឹងហើយអត់អីទេអញ្ចឹងបាត់ថាអាត្មានិយាយពីរឿងឆោតយើងបើគេហៅសត្វទៅយើងខឹងមែនទេប៉ុន្តែមានកន្លែងដ៏ច្រើនដែលមនុស្សយើងអន់ជាងសត្វណាកណ្ដឹងនិយាយរឿងខ្លាចខ្មោចមួយអន់ជាងសត្វបាត់ហើយឥឡូវនិយាយមែនអត់សត្វមិនបាច់ទៅសត្វវានៅខ្លាចគ្នាវាណាអត់ទេងាប់វិញវាមិននៅខ្លាចខ្មោចគ្នាវាទេអត់ទេហេមានមែនមែនមិនដឹងទេប៉ុន្តែសត្វវាអត់ឥឡូវអញ្ចឹងមែនអត់មែនឥឡូវមិនបាច់និយាយអីទេនិយាយលើកន្លែងសត្វខនបើជាងវិញអឺព្រះអង្គនិយាយពីរឿងឆោតអឺចលែនណាចលែនវាស៊ីដីខ្លាចអស់ដីឆោតទេឆោតឆោតនឹងវាមានហេតុរបស់វាដែរអាត្លោកនឹងវាផ្កាប់ចេះក្នុងដីណាកាលវានៅតូចវាចេះស៊ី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 ដល់ពេលខ្លួនវាវែងទៅវែងទៅទៅប៉ះត្លោកចុំអញស៊ីដល់ជើងមេឃបាត់អញចិត្តអស់ដីដល់ចឹងទៅវាចាប់ដើមរួញខ្លាយជាទឹកអាដេញអឺចលែនខ្វាត់នោះវាទៅជារួញទៅបលែងហ៊ានស៊ីច្រើនទៅហ្នឹងហើយអានេះវាយើងយកមកនិយាយលេងទៅចលែននឹងឆោតទៅឆោតមែនអានេះមែនទេយើងថាវាឆោតណាតដេវិចដេកយកជើងមិនជើងទ្រមេឃវាខ្លាចមេឃបាក់តែយើងសើចវាទៀតណាឃើញទេអើដល់គ្រៀលមានឈោជើងពីរឯងខ្លាចបាក់ដីវាខ្លាចបាក់ដីយ៉ាងឆោតមួយទៀតអស់ស្វាស្វាដេកមិនលក់សុបតែញញុំមើលមុខស្វាដេកបន្តិចចាវាចោមវាហើយបើពេលយប់វិញវាដេកនៅព្រៃហ្នឹងពេលខ្យល់បក់មកលឺមេឃឈើកកិតគ្នាហ្នឹងតន្តិចវាចុះទៅស្ទាបគល់ឈើខ្លាចបាក់ឡៅដេកវិញឲ្យទៅលឺក្រតក្រតស្ទាបគល់ឈើទៀតស្វាចឹងហើយហើយយើងនឹងឆោតដល់អាសត្វស្វានេះចាំមើលពួកសត្វគេសើចមនុស្សវិញបានព្រះអង្គថាចំណែកមនុស្សវិញណាគឺខ្លាចរឿងដែលមិនគួរខ្លាចច្រើនណាស់សត្វវាឆោតតែរឿងមួយមួយទេណាតែមនុស្សយើងវិញឆោតច្រើនណាស់កលែងនំឲ្យកើតចង្រៃមិនខ្លាចទេខ្លាចតែចង្រៃអរបៀបថាថ្នាំពុលមិនខ្លាចផឹកទេតែខ្លាចពុលឃើញវាខុសរឿងទេបាបដែលខ្លួនឯងធ្វើមិនព្រមខ្លាចទេទៅខ្លាចទៅរឿងផលបាបអានឹងដូចចោលអញ្ចឹងទៅលួចគេមិនខ្លាចគេចាប់ទេខ្លាចអើទៅលួចគេមិនខ្លាចទេអំពើហ្នឹងដល់ខ្លាចរឿងគុកហ្នឹងយល់មកនិយាយពីអីហ្នឹងឯងព្រះអង្គថាខ្លាចអីមនុស្សខ្លាចស្លាប់ហ្នឹងឯងហើយអ្នកដែលឃើញសច្ចៈធម៌លោកអត់ឃើញអាខ្លាចហ្នឹងស្លាប់ហ្នឹងខ្លាចសោះដ
ដែលលោកខ្លាចខ្លាចតែរឿងបាបអកុសលឃើញទេដូចមនុស្សដែលល្អអញ្ចឹងគេមិនខ្លាចគុកទេគេខ្លាចតែរឿងធ្វើខុសនៅក្នុងប្រទេសដែលមានច្បាប់ហ្នឹងអមនុស្សឆោតអីទៀតចង់រៀបការទៅមើលថ្ងៃខែសិនអលទៅសួរសត្វទៅចាំបាច់ធ្វើអញ្ចឹងឯងអឺនិយាយពីរឿងអន់ជាងសត្វណាមិនចង់និយាយអឺហើយនៅទៅវាមិនចេះដាច់ពូជវាលែងតែមនុស្សទៅផ្ដាច់ពូជវាសត្វទៅបើគុំតែមនុស្សស្លាប់វាងាប់ហើយពេញទឹកពេញដីខ្លាអីក៏ដោយអឺសំបីតែពូជគោព្រៃល្មាសអីក៏ដោយខ្លាស៊ីស្គរក៏ស៊ីមិនអស់ដែរព្រោះវាមានចេះលោភលន់នេះវាស៊ីតែមិនចេះឈប់ហីមែនអត់មែនទេហ្នឹងហើយពួកវាតែទៅរកគ្រូទាយហីអូបើវាស្ដាប់យើងដឹងហីវាសោចងប់ញញុំអានឹងមកពីយើងវាអត់ដឹងទេណាបើថាវាដឹងថាយើងឆោតដល់ម្លឹងវាសោកយើងងាប់រហូតដល់អ្នកខ្លះស្រឡាញ់គ្នាសឹងងាប់កាលថ្ងៃខែខុសគ្នាអត់ឲ្យថ្ងៃមុនតែឃើញតាម social media នៅឥណ្ឌាស្រឡាញ់គ្នាពុកម្ដាយមិនឲ្យថាថ្ងៃខែខុសគ្នានោះមែនទេចងកពីអ្នកទៅឥឡូវមកពីថ្ងៃខែមិនត្រូវឬក៏ម៉ែអ៊ំមិនត្រូវណាឥឡូវគិតចាណាមើលញញុំណាប៉ិននាងហ្នឹងក៏វាខ្លីពេកដែរមែនទេជាវិធីសាស្ត្រដែលសម្រាប់ចិត្តខ្លីពេកឆោតអីទៀតមើលញញុំឆោតអីទៀតណាមើលថាអស់មើលឆោតអីទៀតកាន់បើកហាងទៅមើលឡងយាយទៀតថ្ងៃណាល្អថ្ងៃណាមិនល្អទៀតញាតិញោមធ្លាប់ជួបសម័យពលពុតហ្នឹងមកសួរជួបហ៎ហើយថ្ងៃពលពុតថ្ងៃណាល្អថ្ងៃណាក៏ហូបបបរដែរមែននេះមិនមែនថ្ងៃផលិតមនុស្សទេគឺមនុស្សផលិតថ្ងៃប៉ុន្តែពិតវាដាច់ពីគ្នាទេប៉ុន្តែគាត់ថាបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យច្បាស់ច្បាស់ប៉ុន្តែអាត្មាឥឡូវអញ្ចឹងបានញាតិញោមមុនសោតមុនអីជើងកាក៏សោតទៅនៅតែសោតអញ្ចឹងវាទឹះតលហើយប៉ុន្តែសោតយូរទៅជាអៀនទៅណាចាំមើលអាត្មាមានពេលអាត្មានឹងចិញ្ចវល់ថ្មីវល់បាំងស្គលមកវល់ទៅវល់សោតមុនមកវល់ទៅឲ្យញាតិញោមយល់ថាអានឹងវាថៃឯធូននឹងវាល្មិចតាមពុទ្ធសម័យពុទ្ធគ្មានដែលយកពាក្យណាដែលនិយាយស្ដាប់គ្នាមិនបានទៅប្រាប់គេទេឧទាហរណ៍ថារតនសោតឬក៏ករណីយមេតសោតហ្នឹងមិនមែនទៅនិយាយករណីយមេតកុសលនិយមតាំងសន្តិតាមទៅឲ្យស្ដាប់បានអញ្ចឹងទេគេនិយាយភាសាហ្នឹងកាលហ្នឹងមកគេយើងឥឡូវស្ដាប់អត់បានសាធុដែរបាទវាមិនអីទេថាវាជាប្រពៃណីយើងចុះអាត្មាក៏នៅតែសោតចឹងឯងប៉ិនអាត្មាឃើញលោកឥណ្ឌាមួយលោកម្យ៉ាងបើលោកសោតសោតចប់លោកបុយលសោតធ្លាប់លោកបុយលអាហ្នឹងមានន័យថាម៉េចហ្នឹងមានន័យថាម៉េចអាហ្នឹងនៅខាន់បើយើងសោតមកចប់សាធុអត់ដឹងអេលីងបានសោតប្រែក្រនបើបន្តិចអូដល់សម័យពីមុនលោកសោតប្រែថាធ្លាក់នរុអីណាទៀតនោះប្រកាន់ចឹងទៀតអូ
អញ្ចឹងពាក្យដែលពុទ្ធសំដែងទាំងអស់ជាគាថាក៏ដោយជាស្អីក៏ដោយសុទ្ធតែជាពាក្យដែលគេស្ដាប់បានអញ្ចឹងហើយបានគេស្ដាប់ហើយយល់ត្រូវនោះបើស្ដាប់អត់យល់ស្ដាប់អត់បានទៅជ្រះថ្លាមិនកើតមែនទេញញុំមើលបីដកមើលឆ្លៀតមើលតិចតិចមើលនៅពេលគេស្ដាប់ហើយគាត់ថាជ្រះថ្លាណាស់ព្រះអង្គត្រូវណាគេកែអ្វីដែលគេធ្វើខុសនឹងភ្លាមភ្លាមនឹងអអីថ្មលើករឿងឆោតរបស់មនុស្សស្អីទៀតហុងសុយដីដីកន្លែងនេះនៅសុកកន្លែងនេះនៅមិនសុកអាថ្មសុំបិណ្ឌបាតដីមិនសុកម្ដុំហ៎មកញាតញោមណាមានដីប្រហែលមិនសុកមហាតាអីទេឲ្យថ្មទាំងអស់មកអាណាអត់សុកណាយើងអ្នកថាគឺមនុស្សនឹងអ្នកគិតទាំងអស់ហុងសុយមិនហុងសុយមនុស្សអ្នកគិតទាំងអស់ឃើញទេដីវាមានស្អីវាហើយគំនិតឲ្យតែគំនិតប្រកាន់អញ្ចឹងគឺគំនិតអត់អភិវឌ្ឍទេដូចនៅភ្នំពេញអញ្ចឹងអស់អាដីកន្លែងអស់ហុងសុយទៅឥឡូវភ្នំពេញរស់កន្លែងដីអត់ហុងសុយអត់ឃើញបើនៅកន្លែងជនបទនៅកន្លែងដីនៅថោកគាត់នៅរើសតែហុងសុយហុងសុយនឹងពួកគាត់នៅជ្រើសរើសបាននោះហើយដល់ដី1ម៉ែត្រការ៉េសិតតែរាប់ពាន់ហើយមកចំណិតបន្តិចបានមកញញុំថ្មកណ្ដាលបញ្យល់ថាថ្ងៃខែមិនមែនជាអ្នកផលិតមនុស្សទេហើយដូចជាធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងកន្លែងថាសុណខាត់តាំងសមាំងកលឹងក្នុងចយន្តតោញញុំចូលចិត្តស្ដាប់ហ្នឹងឥឡូវហ្នឹងការអីវិញស្រុកថ្មការឲ្យគេនាំគ្នាទៅជួចយន្តតោពីលោកប៉ុន្តែថាអ្នកទៅនឹងទៅដូចគោអញ្ចឹងគ្មានយល់អីទេទៅដល់លោកយន្តតោពោធិយាមូលេសក្យានឹងអឡោះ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 ហើយខ្លះទៀតការឲ្យទៅលោកកាត់ចំណងដៃឲ្យអឺលួលដល់លោកទៀតនឹងស្អីកបោកបាច់យូរយូរតែថ្មីមនុស្សមកប្រៀបមួយសัตว์ម៉ាននឹងស្មាថាខ្លាមដែលលវលលោករឿងហ្នឹងទេគោកបីអីមែនទេកូនមកកភ្លុះជ្រូកអីនោះញញោមកឲ្យឆាប់ចាស់ឡើងអាត្មាជូនពងកាលឆ្នាំថ្មីឲ្យឆាប់ចាស់មានឃើញទេនឹងឲ្យចាស់ចិត្តចាស់គំនិតចាស់សទ្ធាចាស់បញ្ញាពពុទ្ធនៅតន់ពលឺនៅបើកភ្នែកឲ្យឃើញពលឺហ្នឹងអញ្ចឹងមិនអាត្មាបើសិនបើអាត្មាមានវិធីអីណាខ្លីឬក៏អាត្មាសរសេរឲ្យញុកមាត់ញាតញោមចេះគ្រប់គ្នាអាត្មាធ្វើប៉ុន្តែគ្មានអីក្រៅពីការបញ្យលយល់ទេហ្នឹងហើយវិញ្ញាតញោមចេះចង់បានអីបន្តិចអីបើគេប្រឹងសងប់មិនបានមកចង់បានបន្តិចមកជាជួគឺវាកើតពីការស្ដាប់យើងមើលមើលគេរៀនតម្រុំតែចេះបានបណ្ឌិតមួយមួយគេត្រូវប្រើពេលវេលាមែនទេហ្នឹងហើយម្ដងបន្តិចម្ដងបន្តិចដល់ហើយស្ដាប់ធัวចឹងដែរព្យាយាមស្ដាប់ម្ដងបន្តិចម្ដងបន្តិចញាតញោមព្យាយាមស្ដាប់ប៉ុន្តែគណៈប្រកលឹកថាធัวដែលញាតញោមស្ដាប់ទៅកើតបញ្ញាគឺធัวដែលស្ដាប់ទៅឲ្យញាតញោមគិតហេតុផលចេះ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 អាហ្នឹងបានកើតបញ្ញាបើខណ្ឌនៃទានរឿងអញ្ចឹងណាអានសភៅខ្លួនឯងក៏បានដែរហ្នឹងយល់ទេ
ហ្នឹងហើយគឺការបញ្យលហ្នឹងឯងអមើលមើលឆោតអីទៀតមិនថាអស់មើលឆោតអីហ្នឹងហើយមកគល់ភាពផ្អើលហ្នឹងហើយអីមើលពាក់ខ្សែចង្កេះម៉ាន់នេះមកហ្នឹងអត់ទេណាបើពាក់កវលពាក់ជាមិនអត់ថាទេអាហ្នឹងពាក់ឲ្យស្អាតអារឿងផ្សេងទេអត់ទេហ្នឹងអើរហូតដល់នៅអាមេរិកនឹងមានពិធីតអាយុអាត្មាអាត្មាទៅញាតិញោមប្រាប់អីគ្រូគ្រូនៅស្រុកខ្មែរទេតាមទូរស័ព្ទប្រហែលរយទេតបានមួយអាទិត្យអីបើថាតបាន6ខែឡើងប្រហែលគេឡើងតាមហ្នឹងអីកូននោះសាក់តប្រហែលខែសាក់មើលមានអីតប្រហែលខែដល់បានតែមួយអាទិត្យស្លាប់ទៅស្មាតាហេទៅនៅដល់អាមេរិកឲ្យលោកឲ្យគ្រូសោះខ្មែរបោកតាមទូរស័ព្ទបានទៀតឃើញទេកន្លែងហ្នឹងអន់ជាងចលេតណាញាតិញោមញាតិញោមនៅពេលដែលញាតិញោមយល់ប៉ុន្តែអ្នកស្ដាប់ដងដងខឹងអាត្មាហើយប៉ុន្តែពេលញាតិញោមយល់បានណាត់អាត្មាថាអាត្មាខំនិយាយណាកាលអាត្មានិយាយដងញាតិញោមវាលោកតាចាស់ចាស់ជេរអាត្មាសម្បើមជុំលោកនេះមកបំបត្តិប្រពៃណីជុំលោកនេះមកបំបត្តិនេះញាតិញោមប្រពៃណីគេបង្កើតធ្វើអីឥឡូវអាត្មាសួរប្រពៃណីក៏បង្កើតដើម្បីឲ្យមនុស្សរស់នៅជាសុខដែរណាប្រពៃណីខ្លះបើបំផ្លាញមនុស្សលះចោលទៅឧទាហរណ៍ប្រពៃណីរបស់ពួកពួកភ្នងនៅរតនគិរីមណ្ឌលគិរីឥឡូវហ្នឹងប៉ុន្តែឥឡូវកលះបានខ្លះហើយកាលពីមុនគេមិនតន់សម្បទានដីឲ្យបងប្អូនវៀតណាមនោះអឺនៅនៅជនជាតិភាគតិចភ្នងឯណាឲ្យតែមានមនុស្សស្លាប់ម្នាក់ទ្រព្យសម្បត្តិទាំងប្រមាណលើផ្ទះហ្នឹងគឺត្រូវដាក់ទុកនៅនឹងទាំងឲ្យដុតផ្ទះចោលគេដុតឲ្យអ្នកស្លាប់ហ្នឹងហើយចេញតែខ្លួនទៅរើសកណិតកណាត់ឈើធ្វើជំរកនៅមួយកន្លែងទៀតអត់នៅកន្លែងហ្នឹងឯងនឹងជាជំនឿជាទម្លាប់របស់គេអញ្ចឹងរីចម្រើនឯងអញ្ចឹងរស់100ឆ្នាំទៀតក៏វាមិនរីចម្រើនតែរោគបានមកដុតចោលរោគបានមកដុតចោលហើយដល់តែពេលគេសម្បទានដីអស់ហើយមូលែងបានអាហ្នឹងគេកំណត់ហ៎ឥឡូវលែងមូហ៎ប៉ុន្តែរបស់ដែលអ្នកស្លាប់នឹងប្រើប្រមាណទូរស័ព្ទក៏ដោយម៉ូតូក៏ដោយស្អីក៏ដោយកប់ទៅមួយអ្នកមុនទាំងអស់អាម៉េចទម្លាប់អញ្ចឹងម៉េចញាតិញោមគួរញាតិញោមដែលយល់ប៉ុណ្ណឹងញាតិញោមគួរឯងគួរឯងគួរទុកឯងហ្នឹងហើយអញ្ចឹងມັນចិនគេដុតដែរបើដកខ្លែងខ្លាយណាខ្លែងខ្លាយយកលុយមែនទេទៅទិញលុយខ្លែងខ្លាយហើយទៅទិញអាផ្ទះខ្លែងខ្លាយដុតទៀតនៅតែឆោតដូចគ្នាគ្រាន់ថាឆោតរបៀបឆ្លាតបន្តិចបើប្រៀបជាមួយពួកភ្នងនោះដុតផ្ទះមែនទេតែពួកចិនគេដុតប្រឆោតខ្មោចបើដុតតែបែរទេបើសិនតែវាហត់ថាបត់ដល់អាចនៅបានទេ
ហ្នឹងហើយហើយយើងមើលក្រដាសប្រាក់មើលគឺតថាអ្នកខ្លែងបន្លំក្រដាសប្រាក់ត្រូវដន់ទៀតតោតាមច្បាប់ហើយយើងឲ្យទៅចាយលុយខ្លែងខ្លាយយើងទៅបិឆោតអើយឆោតបើធ្វើអីធ្វើទៅអាត្មាមិនថាអីទេជឿអញ្ចឹងដែរបើនិយាយឲ្យយល់ប៉ិនមានចិនខ្លះយល់ច្បាស់ច្បាស់ណាឥឡូវនៅម្ពិញជួយផ្សាយធរអាត្មាសំដែងនឹងច្រើនណាឥឡូវហើយសិតចិនមកចិនសុទ្ធទៅមកចិនខ្លះនិយាយខ្វែមិនច្បាស់ផងគាត់ច្បាស់គាត់មកបាល់ជ្រូកក្បាលមន់ឯងលេខ40ហ្នឹងនឹងមកពីគាត់យល់មិនមែនមកបខំទេយល់ទេហ្នឹងហើយស្អីទៀតមកនិយាយច្រើនតិចចាំសរុបស្អីទៀតសែនក្បាលជ្រូកឯងសែនក្បាលជ្រូកនោះក៏សែនបឆោតដែរមិនដាក់ក្បាលទាំងដល់ចោលនៅនឹងណាដល់ទីម្ភៃគេកាត់ចុងច្មោះបន្តិចកាត់ចុងជើងបន្តិចកាត់ចុងមោមបន្តិចដាក់នឹងទៅគេយកអាខ្លួនទៅស៊ីខ្លួនគេនឹងស្អីដែរអាត្មាឥឡូវអាត្មានិយាយជាធម៌វិញណាថារបស់ដែលវាមានបច្ច័យតតែងប៉ុណ្ណោះដែលវាចេះរង្កិលតែរបស់ណាដែលមិនមានបច្ច័យតតែងអត់ចេះរង្កិលទេតែហើយយើងនាំគ្នានិយាយថាពេលវេលាកន្លងទៅមុខពេលវេលាដើរទៅមុខថាមិនមែនពេលវេលាដើរទេសត្វលោកដើរធម្មជាតិដែលការរលត់ទេអ្នកដើរចន្ទគាពុទ្ធពហមដែលចាក់ដាល់ចោលពិភពលោកនេះទេញាតិញោមកើតថ្ងៃអីម៉ាថ្ងៃច័ន្ទកាលថ្ងៃកើតច័ន្ទនោះមុខម៉េចប៉ិនឥឡូវសួរថ្ងៃច័ន្ទកាលពី40ឆ្នាំមុនមុខម៉េចមិនមុខអញ្ចឹងទេមិនមុខអញ្ចឹងទេឈូតហ្មងណាឥឡូវថ្ងៃច័ន្ទឥឡូវនេះមុខម៉េចឥឡូវពេលវេលាទៅមុខឬក៏សត្វលោកទៅមុខសត្វលោកតើទៅមុខពេលវេលាមិនបានដើរទេអញ្ចឹងបើរបស់មិនមានការរំកិលរបស់នឹងមិននាំសុខទុក្ខទេរបស់ដែលរំកិលទេដែលអាចផលិតផលបានយល់ហ្នឹងហ่ะអញ្ចឹងពេលវេលាអត់ទេថ្ងៃខែនឹងអត់មានអីសោះតែមកបើសិនជាថ្ងៃជាអ្នកផលិតឲ្យមនុស្សទៅជាយ៉ាងនេះយ៉ាងនោះអ្នកកើតតំណាល់ប្រពុតបានជាប្រពុតអស់ហើយមែនអត់ខ្វះអីអ្នកកើតតំណាល់ព្រះអង្គអីព្រះអង្គសំណែសនៈខាត់តាំងសម្ញងកលៀងសុភភាតាំងនេះថ្ងៃណាក៏ដោយឃើញទេពេលណាក៏ដោយឲ្យតែសត្វលោកធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះហើយជាថ្ងៃល្អឧទាហរណ៍ថ្ងៃនេះញាតិញោមតាំងចិត្តដោយល្អអង្គុយស្ដាប់ធម៌អញ្ចឹងក្នុងចិត្តនឹងមិនដែររៀងស្រស់ស្រាយទេល្អទេជុំបសិនទៅវិញទៅបចោគេអីចឹងទៅណាថ្ងៃហ្នឹងដដែលហ្នឹងល្អអត់អត់ទេហើយយើងជាបន្ទោសថ្ងៃហ្នឹងសួយដល់ថាមិនមែនថ្ងៃហ្នឹងសួយដល់ទេគឺអាចិត្តសួយរបស់យើងហ្នឹងវាផលិតអំពើកម្មហ្នឹងមែនអត់ឥឡូវយើងទៅមើល calendar មើលគេសិតអីរាត្រីថ្ងៃអះរាត្រីអឺលោកអ្នកកើតឆ្នាំអាសញ្ញរាសីថ្ងៃនេះឡើងត្រដែតប៉ុន្តែអ្នកឆ្នាំអាសញ្ញខ្លាំងឡើងត្រដាប់ចិត្តថាមក
មនុស្សឆ្នាំម្សាញ់ដឹងប្រមាណលានអ្នកហើយមកថាថ្ងៃនេះឡើងត្រដែតហើយអ្នកខ្លះយ៉ាងត្រដាប់អ្នកខ្លះកំពុងជាប់គុកអ្នកខ្លះកំពុងផ្ទឹកផ្ទឹកនៅពេទ្យអ្នកខ្លះកំពុងដាច់ខ្យល់ហើយចេះថាឡើងត្រដែតថាវាមិនត្រូវទេញញុំសំបីតែពោជ័យក៏ដោយកាលពពុទ្ធត្រាស់ដំបងព្រះអង្គហាមពិខុមិនអោយឲ្យពោទេព្រោះអីខ្លាចមនុស្សផ្លិចបំពេញសេចក្តីល្អអូឲ្យសុខឲ្យចម្រើនឲ្យសុខចម្រើនវាផ្លិចធ្វើហេតុដែលនាំឲ្យសុខចម្រើននឹងទៅអាងទៅលោកគ្រូធំឲ្យពោរហើយសុខហើយនៅមានរឿងកំ plaign មួយនៅកំពង់សោមទៅរលោកគ្រូស្រោចទឹកឲ្យកូនហើយលោកថាអូប៉ិនេះជោគជ័យសេរីសួស្តីឲ្យញោមមានអីប៉ុន្មានថ្ងៃក្រោយទៅរលោកសុំលុយវិញលោកតាឯងថាកូនខ្ញុំស្រោចទឹកទៅសុខចម្រើនហើយចុះវាល្មិចចុះព្រោះទៅលោកតាឯងនឹងឯងវាល្មិចថាកូនខ្ញុំស្លាប់ហើយល្មិចបាត់ស្លាប់ហើយជិះម៉ូតូហើយជិះលឿនឬយឺតថាលឿនណាហើយកងតួប្រហែលទៅញោមតែមិនដឹងគេថាលឿនអូអាត្មាភ្លេចប្រាប់ញោមបារមីរបស់អាត្មានឹងជួយបានត្រឹមកងតួហាលអានឹងលោកកណ្ដោដោះស្រ័យទៅណាអញ្ចឹងតដែលទៅស្រោចទៅស្អីរឿងកណ្ដកប្លែងលេងប៉ុន្តែយើងគិតមើលត្រូវអត់មុនដល់ពូកែញាតញោមអាត្មាឲ្យចង់រៀនទេមុននឹងមុនពពុទ្ធណាពពុទ្ធឲ្យណាមុននឹងព្រះអង្គថាជាមុនមានឧបការៈជាមុនស័ក្តិសិទ្ធមនុស្សប្រើច្រើនកាលណាបានផលកាលនឹងមុននឹងតែ2ម៉ាត់ទេតែ2ឃ្លាទេងាយចាំជាទីបំផុតទី1គឺសតិទី2សម្បជញ្ញៈរាល់ពេលធ្វើរាល់ពេលនិយាយអ្នកត្រូវមានសេចក្តីដឹងខ្លួនជានិច្ចថាតើអ្នកកំពុងធ្វើអ្វីឲ្យនៅជាមួយខ្លួនឯងជានិច្ចប៉ាកែទេប៉ាកែទេប៉ាកែណាកំពុងបើកឡានត្រូវដឹងថាកំពុងតែបើកឡានកុំនិយាយទូរស័ព្ទត្រូវមើលភ្លើងត្រូវមើលអីនេះណាមុនដែលប៉ាកែហ្នឹងគឺប៉ាកែអញ្ចឹងគឺចូលមកក្នុងជីវិតយើងអវេកចិត្តយើងឲ្យភ្ញាក់ឡើងឲ្យយើងដឹងថាយើងកំពុងតែធ្វើអីធ្វើអីហើយចុះបើយើងអត់យកមកដាក់ក្នុងចិត្តទុកទៅຫມត់លោកលោកសូត្រពវៈទុសាពប្រមាំងកលាំងសាធុទៅដល់ថាអាត្មាមិនប្រឆាំងទេធ្វើអីធ្វើទៅបើគាត់ថាឲ្យខ្លាយជាមុនស័ក្តិសិទ្ធិគឺត្រូវចូលមកក្នុងចិត្តរបស់យើងដូចថ្នាំអញ្ចឹងទល់តែលេបចូលទៅក្នុងខ្លួនថ្នាំនោះពូកែយ៉ាងណាក៏ដោយទល់តែលេបចូលទៅក្នុងខ្លួនទៅវាដំណើរការទៅតាមប្រព័ន្ធរាងកាយកំចាត់មេរោគឲ្យយើងបានយ៉ាងណាមិញធូរដូចគ្នាកំពីបីដកពេញទូលោកសូត្រមួយថ្ងៃវោះល្ងាចបើវាអត់ជ្រាបចូលក្នុងចិត្តជ្រាបនឹងមានន័យថាយល់បើវាអត់យល់ចូលក្នុងចិត្តឲ្យយកទៅប្រតិបត្តិទេ useless it's nothing មិនត្រឹមតែ useless ទេវាខូចប្រយោជន៍ទៀតផងព្រោះចំណាយពេលអត់ប្រយោជន៍អត់យល់ញញុំទេឡឹងអ្នកនិយាយគ្នាក្រៅទៅបាត់អស់
អានឹងជាថាបនដូចម៉ែបញ្យល់អញ្ចឹងបនគឺជាសេចក្តីល្អផ្លូវចិត្តស្ដាប់ទៅស្ដាប់យូរបន្តិចហ្នឹងកើតចិត្តធុញលោកសូយូរដល់ហ่าឧទាហរណ៍កើតអញ្ចឹងអានឹងចិត្តអីមិនឃើញបដិខៈឋានៈទេហ៎មួយទៀតសូសូទៅយល់ថាអូមុននឹងប៉កែណាអញរស់ស៊ីមានបានប៉ុណ្ណឹងអានឹងវិជ្ជាទិដ្ឋិបដោយស្អីមិនអានឹងស្អីមានកុសលអីណាប៉ុន្តែវាកាន់តែយើងតាំងចិត្តស្ដាប់ថានឹងជាពុទ្ធវចនៈគោរពនឹកគុណព្រះអង្គទៅដោយសេចក្តីជ្រះថ្លាប៉ុណ្ណឹងទៅបានណាតែបើថាចង់បានស្អីពីហ្នឹងខុសហើយវាខុសការពិតពីព្រោះធម៌ហ្នឹងវាទាល់តែយល់យកមកធ្វើព្រោះលំដាប់គេនេះបរិយត្តិបដិបត្តិបដិវេធៈសិក្សាយល់យកទៅប្រតិបត្តិប្រតិបត្តិបានមកកើតផលឃើញទេនៅក្នុងហ្នឹងហើយបើយើងឲ្យលោកសោតឲ្យត្មងមិនឃើញដើរបច្ច្រាស់ព្រះអង្គទេឃើញបច្ច្រាស់អត់បច្ច្រាស់អត់អូញោមខ្លះបើតាមបានអាត្មាសោតមុនឲ្យកូនគាត់ពេលការក៏ទៅអណាថាអាត្មាមានអីសោតឲ្យអាត្មាសោតឲ្យសុខចិត្តបានតែថាឲ្យបានឲ្យស្អីអត់បានទេនឹងលបៀនស្អីទេឥឡូវកុំថាឡើយត្រឹមមនុស្សសាមញ្ញឲ្យពួកញញុំទៅមើលប្រវត្តិចលីកស្នាចលីកស្នាបុតប្រវេសន្តោសនិមមានបុណ្យណាប៉ុន្តែស្ដាច់ពីដើមគេយកតែបងប្អូនឯងហ្នឹងធំបន្តិចពេញកន្លោះកំមុំគេឲ្យនៅបែកគ្នាដោយដើម្បីឲ្យវាភ្លេចគ្នាទៅធំបន្តិចឃើញគ្នាស្អាតទៅអាចស្រឡាញ់គ្នាបានដល់តែពេលកាណាតាមប្រវត្តិស្ដេចចាតំហារិជ្ជការក៏មកប្អិនក៏មកមែនទេណាព្រំក៏មកឲ្យពូសពសាទៅកាប៉ុន្តែពីរអ្នកហ្នឹងរស់មួយគ្នាអត់បានណាថ្ងៃក្រោយជលីមានស្រីវាយធ្វើបាបកស្នាកស្នារហូតដល់ប្រាថ្នាថាកើតជាតិណាណាកុំឲ្យជួបម្ចាស់បងនឹងទៀតបែកគ្នាអត់នៅមួយគ្នាបានហ្នឹងផងណាអាលើស្អីទេវតាឲ្យពោផ្ទាល់ឯនោះថាសុខទុក្ខយើងជាអ្នកផលិតដំណើររបស់យើងនៅក្នុងដៃរបស់យើងញញោមអើបើសិនតែមានអីប្រកែមែនមកយកបងប្អូនមកអូទៅអស់នេះគឺតែបន្តិចប៉ុណ្្នឹងទៅបានណាមិនបាច់មកធុលហិមលហាមអញ្ចឹងទេឲ្យគាត់មករៀនសូត្រអីនៅនៅមនុស្សឲ្យទៅវិញអញ្ចឹងណាបើសិនមកមានមុនបទុនចិត្តវិញទៅសូត្រដាក់វិធាននៅផ្ទះបដិបន្តិចទៅទៅសូត្រដាក់អ្នកសំភារនឹងបន្តិចទៅមិនមែនធ្លាក់រឿងមកអូស្ត្រាលីពីរដងអាត្មាធ្លាក់ពីរដងណាស់ណាគិតបន្តិចមើលអាត្មាមានមុនស្អីអាត្មាបើសិនជាចេះសូត្របទុនចិត្តគេមែននោះមិនបាច់ធ្លាក់ទេញេត្រង់អស់ពីបេះថ្នោតឯនេះញាតិញោមគាត់ទៅជួបនឹងអាត្មាដែលនិយាយរឿងប្រាប់ឯងរឿងញោមម្នាក់គាត់ទៅសុំអីបន្តិចហ្នឹងហ៎ញាតិញោមខ្លះបានមិនតស្ដាប់បាននិយាយមកទៀតហ្នឹងហ៎គាត់ទៅពីម្ពិញហើយជិះឡានសិតអាទៅនើបហ្នឹងហើយអីទៅដល់គាត់ឲ្យអាត្មាហ្នឹងធ្វើអីឲ្យគាត់បន្តិចដើម្បីឲ្យស្រោចទឹកអីឬក៏ឲ្យស្អីបន្តិចតបងឡើយអាត្មាថាមិនក៏មិនទៅរលោកគ្រូប៉ាកែមករកអាត្មាទេឮតតិគុណប៉ាកែទៅល្បីឈ្មោះយូរហើយអូល្បីចឹងតិចដល់ពេលលើគ្រឿងមកគាត់ថាគាត់នឹងវាចេះតា
វាមិនសុខដោយសារអ្នកចិត្តខាងណាចេះតែស្អប់គាត់អីអីចឹងឯងអាត្មាសួរថាមានញោមស្អប់តែគេស្អប់ញោមដែរប៉ែម៉ាអ្នកគាត់ថាមិនតិចជាង10អ្នកបានអាត្មាថាហេតិចម៉េចតិចម៉េចហើយបានអាត្មាសួរគាត់ញោមដឹងតែគេស្អប់អាត្មាម៉ាអ្នកទេហាដូចគាត់មានគេស្អប់ដែរញោមញោមឯងគេស្អប់តាជុំវិញផ្ទះណាអាត្មាស្អប់មកពិភពលោកខ្មែរនៅដល់ណានិយាយដល់អាត្មាដល់ហ្នឹងមែនអត់មែនទេជួនលោកកធោសរសើរឲ្យនិន្ទាវានៅក្បែរតែគ្នាតាមែនអត់នៅពេលឮពាក្យសរសើរត្រូវត្រៀមឲ្យទៅថាពាក្យបង្អាប់វាមាននៅចិត្តហ្នឹងឯងល្អហើយវាតោះតែចេះមែនទេអញ្ចឹងលោកហ្នឹងល្អដែរតោះតែនិយាយរឿងប្រពន្ធអញ្ចឹងណាថាវាមិនន້ອງឯងវាហើយតោះតែចេះតោះតែចេះថាវាគ្មានឥតខ្ចោះទេបើអញ្ចឹងបានស្មារតីនិយាយពាក្យលេងថាដូចរស់ប្រពន្ធហ្នឹងបើថារស់ប្រពន្ធដែលល្អឥតខ្ចោះតើនៅកន្លោះមួយជីវិតវាគ្មានពីណាឥតខ្ចោះនោះទេមែនអត់ហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅខ្មែរនិយាយច្រើនមកអាត្មាខណៈនិយាយប្រាប់កលឹះគាត់តិចថាបើសិនញោមអង្គុយស្ដាប់អាត្មាបានខ្លះពេលអាត្មានិយាយចប់ញោមនៅចង់ស្រោចទឹកទៀតចាំសម្រាប់ចិត្តមកទៀតខ្មែរអង្គុយបយលប្រហែលជាង20នាទីកុំឲ្យអាត្មាភ្លេចបាត់ឲ្យរឿងហ្នឹងដោយសារមិនបានយកចិត្តទុកដាក់អីដល់ថ្ងៃក្រោយទៅដល់ពេលចប់រឿងហ្នឹងទៅគាត់សុំឌីសយកទៅស្ដាប់ប្រហែលជាប្រហែលខែក្រោយគាត់ធ្វើដំណើរទៅបាត់ដំបងគាត់យកស្អីទៅប្រគេនអីចឹងទៅគាត់សុំឌីសអីថែមទៀតបានអាត្មានឹកឃើញអាត្មាបញ្ចូលពាក្យថាបើសិនជាអាត្មាមានលក្ខណៈពិសេសសូត្រឲ្យញោមបានទីមួយអាត្មាត្រូវយកខ្លួនឯងអាត្មាត្រូវបញ្ចូលសាលិកានិនថោងឲ្យខ្លួនឯងថានិយាយមិនកុំឲ្យគេខឹង It's impossible មែនទេมันអាចទេបើយើងចង់និយាយឲ្យមនុស្សធ្វើល្អដែលគប់ចិត្តនៅអាក្រក់ឯង Cannot យើងចង់ឲ្យនិយាយឲ្យមនុស្សកុំឲ្យផឹកស្រាដែលទៅពេញចិត្តអ្នកប្រមាថឯងយើងចង់និយាយថាកុំឲ្យមនុស្សធ្វើចោលដែលទៅពេញចិត្តចោលឯង No ពាក្យមួយម៉ាត់ណាកុំថាពាក្យណាក៏ដោយពាក្យប្រពុតក៏ដោយពាក្យនិយាយមួយម៉ាត់មិនអាចមនុស្សមកពិភពលោកគ្រប់គ្រងទាំងអស់ទេ No អញ្ចឹងបានប្រពុតព្រះអង្គមិននិយាយផ្គប់ចិត្តទេព្រះអង្គនិយាយតែការពិតនិយាយតែការពិតទេអីអាត្មាថាទៀតថាបើសិនជាអាត្មាអាចធ្វើអីបន្តិចស្រោចទឹកអីបានអីបន្តិចអាត្មាប្រមូលយកញាតិអាត្មាមកស្រោចឲ្យខ្លាយជាសិទ្ធិអស់ហើយណូនំពងធ្វើស្រែខាតទៅអូនមកឆ្នាំមួយឆ្នាំមែនអត់ញាតិញោមចាស់ណាមើលថាការពិតណាការពិតវាអញ្ចឹងណាអីអាត្មាដឹងហើយអាត្មាក៏សុំកមាទោសពីលោកតាលោកតាដែរព្រោះលោករស់នៅទាំងរឿងហ្នឹងនិយាយទៅវាដាច់អាជីពលោកប៉ិនថ្មសរសើរលោកមួយអង្គនៅភ្នំពេញនៅវត្តមហាមត្រីលោកអ្នកស្រោចទឹកទៅស្ដាប់ថ្មបានប្រមាណក្រេលោកយល់ហ្មងអញ្ចឹងមនុស្សខ្លះទោះបីធ្វើខុសមិនបញ្ហាកំហុសមិនបញ្ហាប៉ុន្តែបញ្ហាត្រង់តែមនុស្សដឹងខុសហើយអត់កែអាហ្នឹងទៅបញ្ហាយល់ទេគេមិនខ្លាចមនុស្សធ្វើខុសទេ
no one perfect កំហុសមិនបញ្ហានេះកំហុសរហូតដល់អង្គុលីមៀលទៀតដែលយើងធ្លាប់ដឹងហើយណាប៉ុន្តែដែលបញ្ហាគឺមនុស្សមិនចេះញាក់ខ្លួនអានឹងទៅបញ្ហានៅពេលដែលភ្ញាក់ខ្លួន never late ឲ្យតែយើងដឹងថានឹងខុសមែនហើយមានបំណងកែដោយសុទ្ធចិត្តមែនណាប៉ុន្តែតែដឹងខុសហើយមិនកែមនុស្សនឹងធ្វើបាបបន្ថែមហើយហេតុអីគឺដើម្បីការពារអំពើរបស់ខ្លួនឯងអញ្ចឹងបានគេនិយាយពាក្យថាបើអ្នកហ៊ានកុហកម្ដងអ្នកនឹងហ៊ានកុហក100ដងពួកអីកុហកម្ដងដល់គេសួរទៀតត្រូវកុហកទៀតដើម្បីការពារថាមិននឹងដូចពិតចឹងយល់ទេហ្នឹងហើយនិយាយរឿងអីមិញហ្នឹងនៅសុំបន្តិចហ្នឹងហើយសុំបន្តិចអាត្មាថាបើសិនជាអាត្មាថាអាចឲ្យអីបន្តិចបានញោមមិនមែនជាអ្នកបានពួរនឹងមុនទេបងប្អូនអាត្មាឲ្យមុនណាហ្នឹងហើយនៅធ្វើស្រែនៅខេត្តតកែវជួនកាលលក់ដាច់ជួនកាលលក់មិនដាច់ជួនកាលសងតែថ្លៃជីគេមិនរួចមិនអ្នកខ្លះគឺឃើញអាត្មាល្បីស្មាបងប្អូនមកមានណាមានស្អីមានសម្បត្តិលោកនោះបងប្អូននៅរៀនស៊ីតាមធម្មតារបស់គាត់ណាអាត្មាមានយកលុយឯណាទៅឲ្យគាត់គាត់រស់ស៊ីរបស់គាត់ហ្នឹងមានប្អូនអាត្មាមកគ្រួសារក៏ទៅថៃគេដែរបងនៅស្រុកស្រែធ្វើការទាំងឈឺទាំងអីអាត្មាមានដែរអីបានឲ្យគាត់ប៉ុន្តែគេមើលមកអាត្មាមិនដឹងមានប៉ុណ្ណាទេអាត្មាមានអាត្មាទ្រាំនឹងអ្នកដែលអាត្មាត្រូវជួយនឹងវាច្រើនមួយខែនេះដឹងអស់ប្រហែលពាន់ខែនេះប៉ុនអ្នកដែលអាត្មាជួយសិនមិនមែនបងប្អូនអាត្មាទាំងអស់មែនបងប្អូនហ្នឹងព្រោះអាត្មាដាក់ខ្លួនឯងជាមនុស្សសាធារណៈហ្នឹងអត់ទាំងមានប្រពន្ធត្រូវជួយហ្នឹងតែប្រពន្ធទៀតហ្នឹងឯណាប៉ុន្តែលុយពាន់ពាន់ហ្នឹងក៏មានបានមកពីណាបានមកពីទេសនាអីជួនកាលញាតិញោមវាណាវិច័យបួនហ្នឹងប៉ុណ្ណឹងអញ្ចឹងចឹងបានថាបើសិនជាអាត្មាមានអីពូកែមែនអាត្មាសូត្រឲ្យអ្នកក្រនៅស្រុកខ្មែរយើងមានអស់ហើយញាតិញោមគ្រូពូកែសូត្រនៅស្រុកខ្មែរច្រើនណាស់មិនក៏វាមិនមានដូចអាមេរិកទៅបើមុននឹងស័ក្តិសិទ្ធិមែនខ្មែរមិនលហាមចឹងទេស្អប់និយាយស្ដាប់គ្នាស្រោចមែនពេនតើបងណ៎តែអត់មានអីដែរដល់មានសត្វខេនដូឯណាអញ្ចឹងណាណ៎ណ៎តែមានកង់រហូតដល់មានឡានជិះដល់ស្ទះចរាចរណ៍ណ៎ហ្នឹងហើយអញ្ចឹងមានតែអ្នកមានហ្នឹងឯងមានតែមានមកថាមិនមានណាឲ្យដល់ស្រោចទឹកយូរយូរទៅមានតែអ្នកស្រោចអញ្ចឹងត្រូវគេស្រោចអត់ព្រមមានសោះត្រូវហើយល្អរបស់គេដែរហ្នឹងគេជួយបញ្យលកណាហ្នឹងហើយបាទបាទអញ្ចឹងយើងពិចារណាមើលអញ្ចឹងទៅឯនេះសោយទឹកឥឡូវនៅស្រុកខ្មែរយើងមានតាមតណែងទេណាមិនចង់បានឋានៈមេធំ
ចង់បានមេវត្តតលៃប៉ណ្ណេះដៃស្ដាំតលៃប៉ណ្ណេះដៃឆ្វេងតលៃប៉ណ្ណេះមានអញ្ចឹងទេណាបានស្មានឃើញថាវាទុំមានតែអ្នកស្រោចអីគេនឹងទៅវត្តខ្លះស្រោចឯងខោកក្បាលផ្ទិលទៀតផងអានឹងដូចថាល្ងងណាលោធ្លាប់មានប្រវត្តិកន្លែងខ្លះយកស្បែកជើងវាយក្បាលទៀតផងអង្គវាយឲ្យខ្មោចចេញអានឹងបើកាត់ស្មាអ្នកបញ្ចូលសលេងអុយល្ងងល្ងងណាយកលុយមកឲ្យអញទៅទេល្ងងណាវាយក្បាលចឹងមិនសមឃើញលោកដូចថៃមួយឯងអំបោះធំហ្នឹងអីតាតាយាយយាយស្មាធ្លាប់ share ហ្នឹងមកប្របរូបភុជឯគេដាក់គេដាក់ភ្លេងតាថាងងប់អញហើយចឹងបានអាថាយើងធัวនៅមានយើងនៅប៉ុណ្ណឹងណាចឹងបានសំណួរដែលគេសួរអាថាមិនតាន់បានស្ដាប់ឮផ្ទាល់ទៅជាទេថានាយរដ្ឋមន្ត្រីថាបើគាត់ជាប់ឆ្នោតគាត់បដូរពុទ្ធសាសនាឈប់ដាក់ជាសាសនារបស់រដ្ឋហើយនឹងដាក់ថាសាសនាទាំងអស់នឹងត្រូវបានការពារដោយរដ្ឋវិញប៉ុន្តែអាឮតាមលោកប្រាប់មកទេតន់បានស្ដាប់ឮផ្ទាល់ទៅជាប៉ិនលោកឲ្យអាត្មាដោះស្រាយអាត្មាថាអាត្មាដូចអត់មានអីត្រូវដោះស្រាយផងពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាគ្មានទុក្ខទេសត្វលោកទេដែលមានទុក្ខបើអ្នកស្រោបទាញប្រយោជន៍អំពីពុទ្ធសាសនាមិនបានអ្នកបោះបង់វាជាអភ័ព្វរបស់អ្នកទេព្រះសម្មាសម្ពុទ្ធសម្ដែងហើយថាស្រះទឹកមានអ្នកនៅហាលក្ដៅអ្នកមិនចុះទៅផឹកទឹកអ្នកមិនចុះទៅងូតទឹកអ្នកនៅតែក្ដៅមិនមែនជាទោសរបស់ស្រះទេវាជាទោសរបស់អ្នកផ្លូវត្រូវមានអ្នកចង្អុលបង្ហាញផ្លូវត្រូវមានតែអ្នកនៅតែវង្វេងមិនព្រមដើរតាមផ្លូវមិនមែនជាទោសរបស់ផ្លូវទេតែជាទោសរបស់អ្នកយើងថាបាត់ផ្លូវអង់គ្លេសក៏ថាអី lost the way ណ៎ហ្នឹងថាបាត់ផ្លូវតាមពិតផ្លូវមានបាត់អីយើងបាត់ពីផ្លូវផ្លូវវានៅតែផ្លូវតាមែនអត់អរិយមគ្គអង្គ8ប្រការនិយាយពីផ្លូវត្រូវនៅដល់ដែលតែយើងចិត្តនាំគ្នាដើរខុសផ្លូវអញ្ចឹងតាអញ្ចឹងមានអ្នកខ្លះឈូឆោអូព្រួយលើតែគេចង់ដូរស្មានថាដូរមុនបោះឆ្នោតត្មងទៅក៏បានដែរស្មានគ្មានទៅទៀមទីអីទេស្មានទៀមទីឲ្យតែមនុស្សយល់ទេតែបើមនុស្សកាន់អត់យល់ដូរអីដូរទៅអាត្មាដូរទៅទឹកថែរបស់មនុស្សឯងយល់ទេយល់ទេយល់ទេបាច់ភ័យឯងញ៉ឹងបាច់ភ័យ
បាច់ភ័យទៅអូគេដូរពុទ្ធសាសនាណាបាច់ភ័យទេអាត្មាអត់មានភ័យអីទេអាត្មាភ័យតែយើងធ្វើខុសធัวនាំមិនព្រមបើកធัวនឹងឡើងមិនព្រមធ្វើឲ្យជីវិតមានពុនឬនៅតែដើរក្នុងភាពងងឹតហ្នឹងឯងដែលអាត្មាព្រួយបើកាលណាយើងយកធัวមកប្រតិបត្តិក្នុងសង្គមហើយវាបានប្រយោជន៍ដល់សង្គមហើយអ្នកដែលបោះបង់ពុទ្ធសាសនាចោលមានតែមនុស្សឆោតតែបើរូបភាពពុទ្ធសាសនាមិនបានផ្ដល់ដល់សង្គមមិនបានផ្ដល់អ្វីប្រយោជន៍អ្វីដល់សង្គមទេគេបោះបង់គ្មានអ្វីចម្លែកទេគ្មានអ្វីចម្លែកទេហើយថ្មក៏មិនមែនថាគំត្រួតដែរប៉ុន្តែបើគេចង់មិនហើយនឹងធ្វើមិនមានតែចង់ Don't worry be happy right yeah. everything comesJust let it be sometimes. ថ្ងៃអត់វាត្រូវលិចទៅហើយនឹងទៅតោងថ្ងៃមិនហ្មងមែនទេអាវាជារឿងរបស់យើងទាំងអស់គ្នាជារបស់រដ្ឋជារបស់ទាំងអស់គ្នាបើគិតថាចង់ដូរអើនឹងបោះគេដែរគេមិនទុក That's okay. មែនទេមែនទេដូចមកថាអ្វីដែលអាត្មាខ្វល់មិនខ្វល់រឿងរូបភាពខាងក្រៅទេគឺការយល់របស់មនុស្សកាលណាមនុស្សយល់ហើយទុកឯងឯងដាក់ថាម៉េចក៏ដោយដាក់តាមម៉េចក៏ដោយឲ្យតែនៅទុកសិតឲ្យយើងគោរពឧទាហរណ៍ដូចជានៅអូស្ត្រាលីនៅអាមេរិកអញ្ចឹងគេបើកឱកាសឲ្យសាសនាគ្រប់សាសនាដូចយើងអញ្ចឹងក៏យើងអរគុណគេដែរដែលគេអនុញ្ញាតឲ្យយើងមានសាសនានៅទីនេះមិនចឹងប៉ិនសំខាន់វិធីសាស្ត្រដែលយើងធ្វើយើងគ្រាន់តែបានឈ្មោះហ្នឹងយើងដាក់ពុទ្ធសាសនាជាសាសនាបោះរត់យើងគ្រាន់តែបានឈ្មោះហ្នឹងទៅមើលអ្នកធ្វើការរត់មានយល់សាសនាណាមែនអត់នៅប្រទេសផ្សេងផ្សេងនៅភូមានៅលង្កាគេមិនបានដាក់ថាពុទ្ធសាសនាជាសាសនាបោះរដ្ឋហ្នឹងថៃអីហ្នឹងប៉ុន្តែរបៀបដែលគេគោរពគ្រាន់បើជាងយើងប្រើឈ្មោះហ្នឹងផងមន្ត្រីរាជការនៅថៃមួយណាដែលមិនចេះសុភាសលោកមែនអត់ឡប់ទៅថៃអត់ណារបៀបតែគេទៅតេតួលោកហ្មងហ្នឹងអាត្មាទៅថៃជួបនាងម្នាក់ណាស្លៀកឡុងខ្លីស្វឹងតែវ៉ែតែវ៉ែមកពីណាអូលងភីលងភីវាសុភាសលោកសិនមកវាស្វឹងទៀតម៉ាក់វាអត់មានអីចម្លែករាល់ថ្ងៃគេមិនអោយតម្លៃស្រាប់តើហើយកាណាដូឈ្មោះមានអីចម្លែកមិនភ័យទេធរៀងហើយភ្លឺចាំងចែងរាំស្មៃដោយសែងព្រះសូរ្យាញាងជន់លោកីគ្រប់អាត្មារ
រួចផុតអន្ធការអង្វជាព្រះធររាំងឲ្យបំភ្លឺលោក